បាទរីករាយស្វាគមន៍មកកាន់ YouTube Channel របស់ Wisna ថ្ងៃនេះខ្ញុំសូមបកស្រាយសភាសិតមួយគឺគ្នាច្រើនអន្សមខ្លោចគ្នាដូចស្រមោចអន្សមឆៅបាទតើសភាសិតនេះមានខ្លឹមសារនិងអប់រំយ៉ាងណាខ្លះនោះឥឡូវខ្ញុំសូមសង្ខេបចំណុចដែលខ្ញុំបានបញ្យល់ខ្លីៗបាទមិនច្រើនប៉ុន្មានទេសភាសិតនេះចង់មានន័យថាមានតែគ្នាច្រើនដូចស្រមោចក៏ពិតមែនប៉ុន្តែពុំច្បាស់លាស់ឬគ្មានផែនការធ្វើអ្វីឲ្យបានត្រឹមត្រូវមិនដឹងទូនាទីមិនគោរពតាមភារកិច្ចចេះតែធ្វើឲ្យរួចពីដៃចង្អុលមិនបានសម្រេចអ្វីទាំងអស់បាទឥឡូវខ្ញុំសូមបញ្យល់បន្ថែមបន្តិចបាទគ្នាច្រើនអន្សមខ្លោចគ្នាដូចស្រមោចអន្សមឆៅបាទអញ្ចឹងមើលគ្នាច្រើនគ្នាច្រើនច្រើនតែបរិមាណប៉ុន្តែមិនដឹងថាខ្លួនឯងត្រូវធ្វើអ្វីជួយការមានគំនិតច្រើនណាស់ប្រចាំគ្នាថាអ្នកនោះមិនធ្វើអ្នកនោះធ្វើជាតែប្រចាំគ្នារហូតដូច្នេះភារកិច្ចកិច្ចការទាំងឡាយវាមិនអាចទៅរួចទេបើសិនជាយើងពុំមានភាពសាមគ្គីគ្នាឬក៏មានភាពចុះសម្រុងគ្នាឧទាហរណ៍ក្នុងស្ថាប័នមួយបុគ្គលិកមានច្រើនរាប់អ្នកក៏ប៉ុន្តែរាប់ណាស់មួយធ្វើការឲ្យម៉ត់ចត់ឬក៏ច្បាស់លាស់មួយដូចគ្មានសោះហើយចេះតែចោតកំហុសដាក់អ្នកនេះអ្នកនោះថាមកពីអ្នកនេះមកពីអ្នកនោះការពិតមិនព្រមមើលមកខ្លួនឯងឬក៏មិនព្រមសាមគ្គីគ្នាសោះចេះតែឆ្លោះគ្នាហើយចេះតែចោតនិងដាក់និងទម្លាក់កំហុសឲ្យគ្នាទៅវិញទៅមកអញ្ចឹងប្រការនេះហើយដែលជាថាគ្នាច្រើនអន្សមខ្លោចណាហើយគ្នាដូចស្រមោចអន្សមឆៅនេះវាមានន័យផ្សេងនេះទេមកគ្នាច្រើនគឺដូចជាស្រមោចអញ្ចឹងញ៉ៃញ៉ៃវិញហ្នឹងណាបាទចង់និយាយថាមនុស្សនោះគឺមានចំនួនដូចច្រើននឹងសមោចប៉ុន្តែអន់ជាងសមោចទៅទៀតបើនិយាយពីសមោចវាចេះដឹងទួនាទីវាខំប្រឹងរៀនខ្លួនដើម្បីបានស្បៀងអាហារទេចំណែកគ្នាដែលអ្នកគ្នាឃើញក្នុង specific នេះវាមិនមែនតកតនឹងការសាមគ្គីទេមានតែគ្នាយើងវាញ៉ែរញ៉ៃច្រើនពេកមិនដឹងថាអាណាត្រូវជាណាជាអវ័យណាជាប្រធានណាជាកូនចៅណាត្រូវធ្វើអីណាត្រូវសម្រាប់ឬណាធ្វើការងារអីនោះគឺមិនច្បាស់លាស់ទាំងអស់បាទអញ្ចឹងគ្នាច្រើនដូចសម្ោចនេះគឺវាគ្មានប្រយោជន៍អីទេណាបាទគ្មានប្រយោជន៍ទៅទេអត់ប្រយោជន៍តែម្ដងអញ្ចឹងអ្វីៗទាំងអស់មិនអាចសម្រេចដូចបំណងបានឡើយ